សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដាននិងទស្សនាព័ត៌មានដូចតទៅបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានសិល្បៈមួយចំនួនដែលព័ត៌មានទី1ក្រោមចំណងជើងថាស្គាល់គ្នារាប់ឆ្នាំកៅច័ន្ទនិមលដាច់ចិត្តនិយាយបែបនេះទៅកាន់សកុនលីសាប្រិមិត្តប្រកាសជាបានស្គាល់ហើយពិធីការនីដ៏ល្បីឈ្មោះពោពេញទៅដោយវោហារស័ព្ទគឺអ្នកនាងកៅច័ន្ទនិមលជាពិសេសពិធីការនីកំពុងតែទទួលបាននូវភាពជោគជ័យខ្លាំងនៅក្នុងវិស័យសិល្បៈមួយនេះជាការកត់សម្គាល់ដោយសារតែសមត្ថភាពទើបធ្វើឲ្យអ្នកនាងកាន់តែមមាញឹកសឹងតែរកពេលដកឃ្លាមិនរួចហើយក៏មានមហាជនស្ទើរតែគ្រប់ទិសទីបានស្គាល់អ្នកនាងក្រៅពីអាជីពជាពិធីការនីហើយអ្នកនាងក៏មានមុខចំនួនជាច្រើនកន្លែងនៅក្នុងដៃផងដែរជាការពិតណាស់អ្នកនាងបានប្រឡូកនៅក្នុងវិស័យសិល្បៈនេះអស់រយៈពេលយូរឆ្នាំមកហើយមិត្តសិល្បៈដែលចិត្តដិតនឹងអ្នកនាងក៏មានច្រើនផងដែរក្នុងនោះក៏មានតារាចម្រៀងសកុននីសាម្នាក់ដែរដោយសារស្គាល់គ្នារាប់ឆ្នាំអ្នកនាងកៅច័ន្ទនិមលក៏បានបង្ហោះសារទៅកាន់អ្នកនាងសកុននីសាថាស្គាល់គ្នាយូរឆ្នាំហើយចេះតែញញឹមចេះតែនិយាយមួយមួយចេះតែគួសមចេះតែស៊ូទ្រាំគ្រប់រឿងតែគាត់មិនចេះរឿងមួយដ៏ធំគឺរឿងមិនចេះចាស់សកុននីសាអត់យល់គាត់នឹងមិនបាននៅក្មេងរហូតអញ្ចឹងគួយដឹងផងដែរថាតាមរយៈការបង្ហាញថាអ្នកទាំងពីរបានស្គាល់គ្នាយូរឆ្នាំហើយក៏ស្និទ្ធស្នាលនឹងគ្នាខ្លាំងថែមទៀតផងមិនមែនតែបកកៅច័ន្ទនិមលនោះទេដែលមានការស្ងោចសរសើរក៏ដូចជាចង់ដឹងអំពីហេតុផលថាធ្វើដូចម្តេចទើបបានជាសកុននីសាមិនព្រមចាស់គឺមានតារានិងអ្នកគាំទ្រជាច្រើនទៀតតែងតែឆ្ងល់ថាតើសកុននីសាមានរូបមន្តអ្វីបានជារូបនាងមិនចេះចាស់យ៉ាងដូចនេះបើតាមការលើកឡើងនៃពេលកន្លងមករបស់អ្នកនាងសកុននីសាបាននិយាយថាគ្មានអ្វីក្រៅពីការថែទាំសុខភាពនោះទេគឺរបបអាហារនិងការហាត់ប្រាណទើបបានជារូបសម្រស់របស់អ្នកនាងនៅតែស្រស់ផូរផង់ដូចជាពេលបច្ចុប្បន្ននេះបើទោះបីជាវ័យជ្រេបន្តិចយ៉ាងណាក៏ដោយបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រោមចំណងជើងថាពាក្យពេចន៍របស់អ្នកនាងអម្ពរទេវីបញ្ជាក់នៅទឹកចិត្តមហិមារបស់ប្តីចំពោះរូបនាងនិងកូនកូនតារាសម្ដែងជើងចាស់ដ៏ល្បីឈ្មោះអ្នកនាងអម្ពរទេវីបើទោះបីជាចាក់ចេញពីទឹកដីកំណើតទៅរស់នៅឯនាយសមុទ្រក្តីតែអ្នកគាំទ្រនៅតែចងចាំអ្នកនាងនិងតែងតែស្វាគមន៍នៅវត្តមានរបស់អ្នកនាងក្នុងការសម្ដែងរឿងជាបន្តបន្ទាប់ជាពិសេសគឺបងប្អូនចង់ដឹងខ្លាំងអំពីសុខទុក្ខរបស់តារាសម្ដែងស្រីដែលមានរូបសម្រស់ស្រស់ស្អាតនិងពោពេញទៅដោយសមត្ថភាពឥតខ្ចោះតាំងពីសម័យចុងឆ្នាំ80មកម្ល៉េះថ្មីថ្មីនេះអ្នកនាងអម្ពរទេវីបានបញ្ចេញសារមួយទៅកាន់ស្វាមីរបស់អ្នកនាងដែលពាក្យពេចន៍នៅក្នុងសារនោះបានបង្ហាញទៅដល់អ្នកគាំទ្រឲ្យដឹងថាអ្នកនាងពិតជានារីដែលមានសំណាងបំផុតដោយសារអ្នកនាងទទួលបាននូវក្តីស្រឡាញ់ថ្នាក់ថ្នមពីស្វាមីហើយកាន់តែពិសេសនោះស្វាមីរបស់អ្នកនាងគឺពិតជាបរិសុទ្ធដែលមានបេះដូងធំទូលាយព្រោះលោកបានបង្ហាញនូវក្តីស្រឡាញ់មិនមែនចំពោះតែអ្នកនាងប៉ុណ្ណោះទេលោកធ្វើគ្រប់យ៉ាងដល់អ្នកមានគុណនិងកូនកូនរហូតដល់អ្នកនាងដាច់ចិត្តបញ្ចេញសារចែកជូនដល់មហាជនបានដឹងថាស្វាមីរបស់អ្នកនាងជាមនុស្សប្រុសដែលមានទឹកចិត្តសន្តោសមេត្តាយ៉ាងណានោះតារាសម្ដែងជើងចាស់ដែលនៅតែមានទីផ្សារសិល្បៈសម្ដែងនិងបន្តមានការគាំទ្រយ៉ាងខ្លាំងក្លាពីសំណាក់មហាជនបានបង្ហោះសារនៅថ្ងៃទី22ខែកញ្ញាឆ្នាំ2020ចំថ្ងៃខួបកំណើតរបស់ស្វាមីអ្នកនាងថា Happy birthday to my beloved husband រីករាយរំលឹកខួបកំណើតស្វាមីជាទីស្រឡាញ់ថ្ងៃនេះជាថ្ងៃពិសេសរបស់បងអូនសូមបួងសួងជូនពរដល់បងសូមមានសុខភាពល្អអាយុយឺនយូរអស់កាលអង្វែងនិងសម្រេចជោគជ័យទទួលលាភោជលរាល់គ្រប់ការងាររបស់បងថ្ងៃនេះភរិយារបស់បងចង់ប្រាប់ថាបងជាបរិសុទ្ធគួរឲ្យស្រឡាញ់ជាឧត្តមស្វាមីជាពុកល្អរស់នៅជាមួយបងអូននិងកូនសប្បាយនិងមានភាពកក់ក្ដៅសូមអរគុណដែលបងមើលថែអូននិងកូននិងអ្នកម្ដាយអូន
ប្រកបទៅដោយសេចក្តីសុខ I love you so much happiness of birthday my beloved ក្រោយពេលបង្ហោះនៅរូបភាពរបស់ស្វាមីនិងពាក្យពេចន៍ផ្អែមល្ហែមនោះគេសង្កេតឃើញមិត្តភ័ក្តិរួមអាជីពរបស់អ្នកនាងអម្ពរទេវីជាច្រើនរូបរួមទាំងលោកទេពរិន្ទារោជាដៃគូសម្ដែងដ៏ស័ក្តិសមរបស់អ្នកនាងបានចូលរួមសម្ដែងនឹងការត្រេកអរនិងជូនពរគូស្វាមីភរិយាជួបតែសំណាងល្អជារៀងរហូតទៅបាទនេះគឺជាការបង្ហាញសារអំពីទឹកចិត្តរបស់អ្នកនាងអម្ពរទេវីទៅកាន់ស្វាមីរបស់អ្នកនាងព្រោះថានៅពេលបច្ចុប្បន្ននេះអ្នកនាងពិតជាទទួលបាននូវការស្រឡាញ់ថ្នាក់ថ្នមពីស្វាមីជាខ្លាំងមិនថារូបនាងកូនកូនរួមជាមួយនឹងម្ដាយរបស់អ្នកនាងនោះទេបាទដូច្នេះសម្រាប់ព័ត៌មានទី2នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រោមចំណងជើងថាលោក Edwin មិនប្រកាន់អតីតកាលរបស់គូស្នេហ៍តារាសម្ដែងនិងជាពិធីកររូបសង្ហាសាច់ដុំធំធំលោកយិតមីហូសាហៅ Edwin បានបង្ហាញនូវភាពផ្អែមល្ហែមជាមួយនឹងគូស្នេហ៍របស់ខ្លួនគឺអ្នកនាងបញ្ចការជូនកាន់តែខ្លាំងនៅរដូវបុណ្យភ្ជុំនេះដែលធ្វើឲ្យមនុស្សជាច្រើនមានការកោតសរសើរចំពោះរូបលោកបើទោះបីជាមានស្រីស្រីអ្នកមានទ្រព្យសម្បត្តិព្យាយាមតាមស្នេហានិងចង់ចិញ្ចឹមរូបលោកដោយប្រគល់អ្វីៗគ្រប់យ៉ាងក៏ដោយតែលោក Edwin នៅតែស្មោះស្ម័គ្រស្នេហ៍តែនឹងអតីតប្រពន្ធលោកថកែផលិតកម្ម LD តែម្នាក់គត់បើទោះបីជារូបនាងជាស្ត្រីមេម៉ាយកូនពីរក្តីប្រពន្ធបានដឹងថាលោក Edwin មិនដែលប្រកាន់ពីអតីតកាលរបស់គូស្នេហ៍ឡើយហើយមានពេលខ្លះគេសួរថាម៉េចបានជារូបលោកសង្ហាប៉ុណ្ណឹងដែរមិនយកប្រពន្ធក្រមុំតែលោកមិនចាប់អារម្មណ៍ឬក៏ឆ្លើយតបនោះទេគឺសុខចិត្តនៅស្ងៀមដោយឡែកលោកលៀកលីដាដែលជាថកែ LD និងជាអតីតប្តីរបស់អ្នកនាងបញ្ចការជូនវិញមិនដែលបង្ហាញអារម្មណ៍ប្រឆាំងចំពោះប្រពន្ធចាស់របស់លោកដែលភ្ជាប់ស្នេហ៍ជាមួយនឹងបរិសរូបសង្ហានោះដែរព្រោះនៅពេលនេះលោករកបានគូស្នេហ៍ថ្មីទៀតទៅហើយនោះគឺស្រីស្អាតស្លាតស្រីឡាងលោក Edwin និងសង្សារមេម៉ាយកូន2កំពុងតែសន្សំលុយរួមគ្នាដើម្បីរៀបការនៅពេលខាងមុខស្របពេលដែលម្ដាយរបស់តារាសម្ដែងរូបនេះក៏មិនជំទាស់កូនប្រុសរបស់លោកដែលយកប្រពន្ធជាស្ត្រីមេម៉ាយដែរទោះជាយ៉ាងណាលោក Edwin នៅមិនទាន់កំណត់ថ្ងៃរៀបការជាក់លាក់នោះទេគណៈពេលដែលនារីមានទ្រព្យស្ដុកស្ដម្ភមិនតិចអ្នកឡើយដែលខកចិត្តដោយសារតែរូបលោកមើលរំលងពួកនាងនាងហើយបែរជាទៅជាប់ចិត្តជាមួយនឹងអ្នកមេម៉ាយកូនពីរដោយដកចិត្តមិនរួចបែបនេះក្រៅពី Edwin តារាសម្ដែងដែលយកប្រពន្ធជាស្ត្រីមេម៉ាយមានដូចជាលោកជាវិបុលព្រីមច័ន្ទបុតនាយចេកអិនសុបញ្ញាហៅផាណូជាដើមក៏ប៉ុន្តែយ៉ាងណាសង្សារ Edwin អ្នកនាងបញ្ចការជូនទោះបីជាមានកូនពីរក្តីតែអ្នកនាងមានសម្រស់មិនចាញ់ក្រមុំឡើយហេតុនេះហើយបានជាធ្វើឲ្យប្រសង្ហារូបនេះគ្មានចិត្តងាករេបាទនេះគឺជាអារម្មណ៍ពិតរបស់លោក Edwin បើទោះបីជាដឹងថាប្រពន្ធមានកូននិងជាអតីតថកែផលិតកម្ម LD យ៉ាងណាក៏ដោយក៏ប៉ុន្តែរូបលោកមិនដែលប្រកាន់នោះទេហើយរូបលោកតែងតែបង្ហាញនូវភាពផ្អែមល្ហែមរបស់ខ្លួននៅលើបណ្ដាញទំនាក់ទំនងសង្គមមិនលាក់លៀមឡើយបាទដូច្នេះសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី4ក្រោមចំណងជើងថាដូចលីដាលាក់មុខប្តីមិនហ៊ានធ្វើខូបកំណើតឲ្យកូនប្រុសដូចលីដាបានឲ្យដឹងថានៅពេលនេះកូនប្រុសរបស់អ្នកនាងមានអាយុជាង7ខែទៅហើយដែលអ្នកនាងក្រងធ្វើខូបកំណើតឲ្យកូននៅគម្រប់មួយឆ្នាំនៅពេលខាងមុខនេះក៏ប៉ុន្តែបំណងមួយនេះត្រូវបានផ្លាស់ប្ដូរវិញដោយសារតែកូវីដ -19 នៅមិនទាន់ស្ងប់ស្ងាត់ហេតុនេះហើយបានជាអ្នកនាងពន្យាពេលធ្វើខូបឲ្យកូនព្រោះមិនចង់ជួបជុំទ្រង់ទ្រាយធំនោះទេដោយឡែកស្វាមីរបស់អ្នកនាងជាអ្នកណានោះលីដាបានប្រាប់ថានៅមិនទាន់អាចប្រាប់បានឡើយដោយគ្រាន់តែអាចនិយាយបានថាជាមន្ត្រីរាជការម្នាក់មិនមែនអ្នកនៅក្នុងរង្វង់សិល្បៈឡើយនាងថាមិនខ្វល់រឿងគេរិះគន់រូបនាងយកកូនមុនពេលរៀបការនោះទេក៏ប៉ុន្តែការចាប់ដៃគ្នារវាងមនុស្សពីរនាក់ស្រឡាញ់គ្នាសំខាន់ថាតើអាចចាប់ដៃគ្នាបានយូរអង្វែងទៅមុខដែរឬអត់
កំឡុងពេលដែលដូចលីដាមានកូនម្នាក់ទាំងមិនដឹងថាប្តីរបស់នាងជាអ្នកណានោះតារាសម្ដែងស្រអែមស្រស់រូបនេះនៅតែបង្ហាញនូវភាពស្និទ្ធស្នាលនិងគៀកកើយគ្នាជាមួយនឹងតារាសម្ដែងរូបសង្ហាលោកណាខុនដូចជាគូស្នេហ៍ទើបគេសង្ស័យថាប្រុសស្អាតរូបនេះជាឪពុករបស់កូនប្រុសនាងក៏ប៉ុន្តែលីដាបានបញ្ជាក់ថាប្តីរបស់នាងជាមន្ត្រីរាជការមិនមែនជាតារានោះទេគណៈពេលដែលលោកណាខុនទទួលស្គាល់ថាលោកពិតជាចិញ្ចោផ្ទះដូចលីដាញឹកញាប់មែនបានជាធ្វើឲ្យគេម៉ៃបែបនេះក៏ប៉ុន្តែរូបលោកមិនមែនជាប្តីរបស់លីដាឡើយដូចលីដាបានផ្អាកការងារសិល្បៈមួយរយៈពេលហើយចាប់តាំងតែពីរូបនាងពពោះនឹងក្រោយពេលសម្រាលហើយនៅពេលនេះរូបនាងនៅមិនទាន់វិលរកការសម្ដែងពេញទំហឹងវិញនោះទេគឺទទួលតែការងារសិល្បៈណាដែលប្រើរយៈពេលខ្លីៗតែប៉ុណ្ណោះព្រោះរូបនាងចង់យកពេលវេលាធ្វើជាមេផ្ទះដ៏ល្អម្នាក់កំឡុងពេលដែលលីដាលាក់មុខប្តីនេះគេឃើញរូបនាងកាន់តែហ៊ឺហាផងដែរដោយជិះរថយន្ត Mark Ford ឆ្នាំ2020តម្លៃជាង $200,000និងពាក់ស្លាកឈ្មោះរបស់នាងតែម្ដងបាទនេះគឺជាហេតុផលមួយដែលដូចលីដាមិនទាន់បង្ហាញមុខមាត់ស្វាមីព្រោះថាមិនទាន់ដល់ពេលហើយចំពោះថាស្វាមីរបស់អ្នកនាងជាណានានោះរូបនាងគ្រាន់តែបង្ហើបថាគឺជាមន្ត្រីរាជការម្នាក់មិនមែនជាអ្នកនៅក្នុងរង្វង់សិល្បៈឡើយចំណែកការធ្វើគូបឲ្យកូនគឺនៅពេលដែលកូវីដ -19 ស្ងាត់ទើបរូបនាងលែងលោករៀបចំបាទដូច្នេះសម្រាប់ព័ត៌មានទី4នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារានិងចុងក្រោយសូមជូនពរឪពុកម្ដាយបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។